អាដាមសេនីយឡៃស៊ីស្គីមេបញ្ជាការកងទ័ពអ៊ុយក្រែនអះអាងថាប្រតិបត្តិការវិបវិញរបស់កងទ័ពអ៊ុយក្រែនបានជោគជ័យក្នុងការវាយរុញច្រានកងទ័ពរុស្ស៊ីដែលរុស្ស៊ីប្រមូលកម្លាំងទ័ពដទៃ5នាក់ដើម្បីវាយយកតំបន់ស៊ូមីរបស់ប្រទេសអ៊ុយក្រែននៅវាលព្រំដែនជាប់នឹងរុស្ស៊ីនៅភាគខាងជើងនៃប្រទេសអ៊ុយក្រែនអាដាមសេនីយឡៃស៊ីស្គីមេបញ្ជាការកងទ័ពអ៊ុយក្រែនបានបញ្ជាក់ដូចនេះកាលពីថ្ងៃទី26មិថុនាហើយសរមចប់ផ្សាយដោយសារព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មានអ៊ុយក្រែនលោកបានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនសម្រេចបាននៅការទរុញច្រានត្រឡប់ទៅវិញដោយរារាំងមិនឲ្យកងកម្លាំងរបស់រុស្ស៊ីវាចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែននៅតំបន់ស៊ូមីលូទីបាត់ទូជារុស្ស៊ីបង្កើនកម្លាំងទ័ពដទៃ5នាក់ក៏ដោយនោះអាដាមសេនីឡៃស៊ីស្គីបញ្ជាក់ទៀតថានៅបែកតាមលទ្ធផលនៃប្រតិបត្តិការវិបរបស់កងទ័ពអ៊ុយក្រែនពីចន្លោះខែឧសភាដល់ខែមិថុនាកងទ័ពអ៊ុយក្រែនមានសមត្ថភាពខ្លាំងក្នុងការទប់ទល់បានយ៉ាងរឹងមាំចំពោះការវិលុករបស់កងទ័ពរុស្ស៊ីនៅភាគខាងជើងប្រទេសទាំងអស់ដែលរាប់ទាំងតំបន់ស៊ូមីតំបន់ខាគីវបណ្ដាកងទ័ពរុស្ស៊ីមានឱកាសវាយពង្រីកទីតាំងទីដៃរបស់កងទ័ពអ៊ុយក្រែនបានទៀតដូចពីទីក្រុងមូស្គូបានបើកការវាយប្រហារក្នុងយុទ្ធនាការរដូវក្តៅថ្មីនេះនៅក្នុងខែឧសភាក្នុងគោលដៅដើម្បីជំរុញចូលឲ្យបានជ្រៅនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននៅភាគខាងជើងនិងភាគខាងកើតបើយោងតាមរបាយការណ៍ចារកម្មនៃក្រុមចារកម្ម Deep State ឲ្យដឹងថាកម្លាំងរុស្ស៊ីចាប់យកបានផ្ទៃដីពីដីរបស់កងទ័ពអ៊ុយក្រែនក្នុងអំឡុងខែឧសភានិងពាក់កណ្ដាលខែមិថុនាបាន449គីឡូម៉ែត្រក្រឡាដែលជាទំហំធំមួយនៅក្នុងប្រតិបត្តិការបារុស្ស៊ីនៅក្នុងឆ្នាំ2025នេះប៉ុន្តែក្នុងទំហំ449គីឡូម៉ែត្រក្រឡានេះ Deep State អានថាត្រូវបានកងទ័ពអ៊ុយក្រែនវាយយកបានវិញស្ទើរតែពាក់កណ្ដាលទៅហើយនៅក្នុងតំបន់ស៊ូមីដែលមានព្រំដែនជាប់នឹងរុស្ស៊ីនៅដាម៉ាគូនៅពេលនេះបើតាមអាដាមសេរីឡេស៊ីស្គីស្ថិតនៅក្នុងស្ថិរភាពបន្តិចនៅពេលដែលកងទ័ពអ៊ុយក្រែនទប់ទល់បានការវិលុកខ្លាំងរបស់កងទ័ពរុស្ស៊ីនៅប្រមាណសប្តាហ៍ចុងក្រោយនេះជាមួយនឹងកងទ័ពអ៊ុយក្រែនប្រើប្រាស់នៃយុទ្ធវិធីដែលប៉ុនប្រសពប្រពតរបស់ខ្លួនជាមួយនឹងអាវុធរបស់អ៊ុយក្រែនប្រឡាប់បាននៅខ្លួនឡៃប៉មនឹងអាវុធរបស់ពុបច្ចប្រទេសនេះជាការបញ្ជារបស់អាដាមសេនីជាមេបញ្ជាការកងទ័ពអ៊ុយក្រែនគឺអាដាមសេនីឡេស៊ីស្គីអាដាមសេនីឡេស៊ីស្គីអានថាពីពិតណាស់តំបន់មួយចំនួនហើយខ្លះនៅក្នុងដៃរបស់រុស្ស៊ីប្រមាណខែបុកនេះ LED វាធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនវិញហើយដែលទីនៅតំបន់ស៊ូប៊ីនិងតំបន់ខាគីវជាដើមដែលស្ថិតនៅភាគឦសាននៃប្រទេសអ៊ុយក្រែនរុស្ស៊ីបានដាក់ផែនការដើម្បីចាប់យកតំបន់ស៊ូប៊ីនិងតំបន់ខាគីវដែលស្ថិតនៅភាគឦសាននៃប្រទេសអ៊ុយក្រែននេះពីដៃរបស់កងទ័ពអ៊ុយក្រែនក្នុងប្រតិបត្តិការសង្គ្រាមរបស់រុស្ស៊ីនៅរដូវក្តៅនេះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបាននិយាយថានៅពេលដែលកងទ័ពរបស់រុស្ស៊ីវាយធ្លាយដល់ទីណាជាន់ដីអ៊ុយក្រែនដល់ទីនោះគឺតំបន់នោះសុទ្ធតែជាទឹកដីរបស់រុស្ស៊ីលោកវ្លាឌីមៀរពូទីនបញ្ជាក់ថារុស្ស៊ីត្រូវតែបង្កើនការវិលុកដើម្បីចាប់យកទីតាំងឈរជើងពីដៃរបស់កងទ័ពអ៊ុយក្រែនមកតទីហើយថារុស្ស៊ីមិនដកថយដាច់ខាតនិយាយតែតតែអ៊ុយក្រែនទទួលស្គាល់ថាការធ្វើសង្គ្រាមទប់ទល់នឹងកងទ័ពរុស្ស៊ីត្រូវតែទទួលស្គាល់ថាមិនអាចវាយយកទឹកដីរបស់ខ្លួនបានគឺត្រូវតែប្រគល់ទឹកដីទាំងនោះទៅឲ្យរុស្ស៊ីសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនមកដល់ពេលនេះវាចូលដល់ជាង3ឆ្នាំនេះបាណៃរុស្ស៊ីត្រូវបានរាយការណ៍មកថាបានបាត់បង់ទុនធានប្រយុទ្ធសម្រាប់ណាស់ដែលរាប់ទាំងកងទ័ពនិងសព្វាវុធយកតាមចារកម្មរបស់ពូប្រចាំប្រទេសឲ្យដឹងថារុស្ស៊ីបាត់បង់ទ័ពហាត់ឡើងដល់ជាង1លាននាក់ប៉ុន្តែប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ សេឡិនស្គីអានថាកងទ័ពរុស្ស៊ីនៅក្នុងសមរភូមិលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺហាត់ឡើងដល់65ម៉ឺននាក់ហើយនៅពេលនេះប៉ុន្តែលោកវ៉ូឡូឌីមៀរ សេឡិនស្គីអានថាមកដល់ពេលនេះរុស្ស៊ីគ្មានសមត្ថភាពក្នុងការវាយពង្រីកទីតាំងជួយរបស់ខ្លួនពីដៃរបស់កងទ័ពអ៊ុយក្រែនបាននោះទេលោកទទួលស្គាល់ថាកម្លាំងរបស់រុស្ស៊ីធំប៉ុន្តែកម្លាំងរបស់រុស្ស៊ីមិនខ្លាំងទេក្នុងស្ថានភាពសង្គ្រាមនៅពេលនេះរុស្ស៊ីនៅតែពឹងពាក់ខ្លាំងទៅលើការផ្ដល់អាវុធនិងកងទ័ពពីប្រទេសកូរ៉េខាងជើង យកតាមទីអ្នកសារព័ត៌មានយន្តហោះនៃប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាកូរ៉េខាងជើងនឹងបញ្ជូនទ័ពរបស់ខ្លួនថែមទៀតតែជួយចាប់បាននឹងកងទ័ពរុស្ស៊ីនៅដើមខែកក្កដាឬក៏ក្នុងខែសីហាឆ្នាំ2025នេះនៅពេលនោះកម្លាំងទ័ពរបស់កូរ៉េខាងជើងដែលត្រូវបញ្ជូននោះវាកើនឡើងអាចមានដល់ទៅ20,000នាក់ដែលកូរ៉េខាងជើងមានទ័ពចូលទៅជួយច្បាំងនឹងកងទ័ពរុស្ស៊ីមានចំនួនដល់ទៅជិត14,000នាក់ប៉ុន្តែយ៉ាងណាក៏ដោយអ៊ុយក្រែនអានថាកងទ័ពកូរ៉េខាងជើងដែលត្រូវបញ្ជូនឲ្យចូលជួយច្បាំងនឹងកងទ័ពរុស្ស៊ីនៅសវរភូមិគួបយ៉ាងតិច4,000នាក់បានបាត់បង់ជីវិតក្នុងចំនួន12,000នាក់នោះតែលើកនេះអ្នកនាចារការរបស់អ៊ុយក្រែនអានថាកងទ័ពកូរ៉េខាងជើងបាទត្រូវបញ្ជូនចូលជួយច្បាំងនឹងកងទ័ពរុស្ស៊ីនេះគឺពួកគេត្រូវបញ្ជូនចូលក្នុងសវរភូមិនៃប្រទេសអ៊ុយក្រែនបាទតែលើកនេះ Still Independent សារព័ត៌មានរបស់អ៊ុយក្រែនចុះផ្សាយថាកូរ៉េខាងជើងនឹងបន្ថែមមីស៊ីប្លង់បាល់លីស្ទិកនៅក្រកំភ្លើងធំច្រើនថែមទៀតទៅឲ្យរុស្ស៊ីទីក្រុងសេអ៊ុលបានប្រមាណថានៅដំណាច់ឆ្នាំ2025នេះកូរ៉េខាងជើងនឹងបង្កើនការផ្ដល់គ្រាប់កាំភ្លើងធំគ្រាប់រំសាវផ្សេងៗទៀតរាប់តាមមីស៊ីបាឡេស្ទិកបំណែកនោះគឺអាចមានដល់ទៅ10លានគ្រាប់ថ្មីថ្មីនេះកូរ៉េខាងជើងបានបញ្ជូនពលកររបស់ខ្លួនទៅធ្វើពលកម្មនៅក្នុងប្រទេសរុស្ស៊ីគឺមានចំនួនកើនឡើងដល់ទៅ25,000នាក់ដែលពួកគេសប្តាហ៍ចូលតែធ្វើជាកម្មករជំនាញនៅតាមរូបចាប់ផលិតអាវុធរបស់រុស្ស៊ីនិងរូបចាប់ផ្សេងៗទៀតតែនៅជាមួយគ្រីបនេះគេរវត្តដែលក៏តបផ្សាយដែរថារដ្ឋធានីទីក្រុងមូស្គូក៏អមរួនបែបស្នូបទុកយ៉ាងខ្លាំងដែលនៅគណៈនោះអ៊ុយក្រែនបានបើកការវាយប្រហារបាញ់ដ្រូនទៅលើទីក្រុងមូស្គូនិងទៅលើទឹកដីប្រទេសរុស្ស៊ីកាលពីថ្ងៃពុធទី25មិថុនានោះគឺបានប្រមាណជិត100គ្រឿងតែរុស្ស៊ីអានថាខ្លួនគេបានបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនបាន50គ្រឿងនេះហាក់មកលើលំហអាកាសនៃលំបានទីក្រុងមូស្គូតែជាមួយគ្នានេះស្នូបទុកខ្លាំងនៅពេលពេញទីក្រុងមូស្គូសតិកាវាប្រហាដោយដ្រូនរបស់អ៊ុយក្រែនអភិបាលទីក្រុងមូស្គូស៊ីហ្គេស៊ូប៊ីយ៉ានីនបាននិយាយថាសេវាកម្មសង្គ្រោះបន្ទាន់បានទៅដល់ទីតាំងនៃរោងការវិប្រានោះដោយបណ្ដាលឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរពីនោះទីតែបើយោងតាម Telegram ស្មុតសុទ្ធនៃបណ្ដាញ YouTube ចុះផ្សាយថាដ្រូនដែលប្រុសស៊ីអានថាបានបាញ់ធ្លាក់នោះវិឆេះទៅលើទីតាំងកងកម្លាំងសន្តិសុខរបស់រុស្ស៊ីនៅទីក្រុងមូស្គូអភិបាលទីក្រុងមូស្គូអានថាคลิปព្រាមនោះគេបានប្រកាសអាសន្នឲ្យប្រជាជនរកទីជម្រកនៅពេលដែលដ្រូនរយៈចម្ងាយឆ្ងាយរបស់រុស្ស៊ីហាមកគីនឹងរដ្ឋធានីមូស្គូតែវាប្រាដល់ដ្រូនរបស់អ៊ុយក្រែនជាថ្មីម្ដងទៀតទៅលើទីក្រុងមូស្គូនោះបើតាមអាជ្ញាធរទីក្រុងមូស្គូបានថាលានយន្តហោះដតមួយនៅកាលូហ្គាត្រូវបាត់បាត់ជីបបន្ទាន់និយាយទៅអ៊ុយក្រែនមានសមត្ថភាពក្នុងការវាយប្រហារបាញ់ដ្រូនទៅលើទីក្រុងមូស្គូគឺមានសមត្ថភាពប្រហាក់ប្រហែលនឹងរុស្ស៊ីដែលបាញ់ដ្រូននិងមីស៊ីលទៅរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនការវាយប្រហាររបស់អ៊ុយក្រែនដែលបាញ់បង្ហោះដ្រូនសម្ដៅទៅរដ្ឋធានីមូស្គូនេះមកកយស្នូបទុកពីពេញទីក្រុងមូស្គូនោះក៏កាត់ឡើងដោយការសង្ស័យរបស់អ៊ុយក្រែនដោយសារតែរុស្ស៊ីនៅតែបើកការវាយប្រហារទៅលើរដ្ឋធានីគីវដោយដ្រូនរាប់រយគ្រឿងនិងមីស៊ីលគឺក្នុងគោលដៅដើម្បីគប់តិចហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់អ៊ុយក្រែននិងគំទេចទីតាំងយោធារបស់អ៊ុយក្រែនស្ត្រៀមរបស់មហាអំណាចរុស្ស៊ីឈ្លានពានប្រទេសជិតខាងតូចមួយនេះវិចូលដល់ជាង3ឆ្នាំទៅហើយនេះដំណើរការសន្តិរបស់លោកដូណាល់ត្រាំក៏ចូលក្នុងរូបរាជទៅហើយគេមករំពឹងថាឆ្នាំ2025នេះនឹងឈានទៅដល់ការបាត់បញ្ចប់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននោះ។